ចតុស្រីជនងាកទៅចាប់អារម្មណ៍ទៅនឹងវិស័យកីឡាវិញម្ដងចាស់ គឺដែលលោកហែមការីចាស់ គឺបានលើកឡើងថា ការប្រកួតជើងឯកហែទឹកយុវជនប្រតិចាហែមថុនបញ្ចប់ដោយជោគជ័យ គឺជាគោលដៅផលិតនៅធនធានឆ្ពោះទៅកីឡាយុវជនអាស៊ីឆ្នាំ2029។ ការប្រកួតកីឡាហែទឹក និងហែទឹកពាក់ជើងទាជើងឯកយុវជនពានរង្វាន់ព្រឹទ្ធាចារ្យហែមថុនលើកទី7 បានបញ្ចប់ដោយជោគជ័យ ដោយសហព័ន្ធសម្លឹងបានធនធានជាជ័យលាភីល្អៗមួយចំនួន ដែលជាក្តីសង្ឃឹមក្នុងការបណ្ដុះបណ្ដាលថ្នាក់បន្តវេនវឹកហាត់ក្នុងក្រុមជម្រើសជាតិ ដើម្បីត្រៀមឆ្ពោះទៅធ្វើជាម្ចាស់ផ្ទះកីឡាយុវជនអាស៊ីឆ្នាំ2029នេះ។ បើតាមការបញ្ជាក់របស់លោកហែមគិរី អគ្គលេខាធិការសហព័ន្ធខ្មែរកីឡាហែលទឹក ក្នុងបទសម្ភាសន៍មួយក្រោយបញ្ចប់ការប្រកួតនៅអាងហែលទឹកភូកីឡាដ្ឋានជាតិអូឡ িম্প ិក លោកបានលើកឡើងថា ជាការកត់សម្គាល់ ការរៀបចំការប្រកួតឆ្នាំ2025ទទួលបានការចូលរួមច្រើន ដែលមានសារតការបើកនៅការយ៉ាងទូលាយទៅដល់កុមារាកុមារីគ្រប់ជាតិសាសន៍ មកពីក្លឹបសាលាឯកជនជាច្រើន ដែលមានចំនួនកីឡាករកីឡាការិនីចូលរួមសរុប228នាក់ ដោយចំនួននេះគឺបានកើនឡើងទ្វេដង បើប្រៀបធៀបទៅនឹងព្រឹត្តិការណ៍ដូចគ្នាកន្លងទៅ។ អ្វីដែលសំខាន់លើលក្ខណៈបច្ចេកទេស គឺកុមារាកុមារីចាប់ពីវ័យ7 8ឆ្នាំឡើងទៅ គឺជាមូលដ្ឋានគ្រឹះក្នុងការចាប់ផ្ដើមយល់ដឹងពីរបៀបរបបនៃការប្រកួត ដើម្បីឲ្យឈានទៅរកកម្រិតខ្ពស់។ ការរៀបចំកីឡាប្រកួតនេះគឺមានកម្រិតអាយុចំនួនតិចនៅឡើយ ហើយនៅពេលខាងមុខយើងនឹងរៀបចំនៅកម្រិតអាយុនិងវិញ្ញាសាឲ្យបានកាន់តែច្រើនបន្ថែមទៀត។ លោកអគ្គលេខាធិការថា ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចាថុល ប្រធានសហព័ន្ធខ្មែរកីឡាហែលទឹក និងឯកឧត្តមអ្នកអុកញ៉ា អនុប្រធានសហព័ន្ធចូលរួមដែរ ព្រមទាំងដៃគូឧបត្ថម្ភមួយចំនួន ប៉ុន្តែនៅមានកម្រិត។ ប្រសិនបើបណ្ដាក្រុមហ៊ុននានាចាប់អារម្មណ៍ចូលរួមឧបត្ថម្ភគ្រប់គ្រងគឺបានកាន់តែច្រើន គឺធ្វើឲ្យការប្រកួតនេះកាន់តែល្អប្រសើរ ពីព្រោះចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជា ក៏ដូចជាក្រសួងអប់រំយុវជននិងកីឡា គណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជា ចង់ឲ្យប្រជាពលរដ្ឋរបស់យើងយល់ដឹងអំពីផលប្រយោជន៍នៃកីឡា ដើម្បីជួយទៅដល់សុខភាព។ ដូច្នេះចាគឺដូច្នេះកុមារាកុមារីដែលមកពឹកហាត់និងប្រកួតហែលទឹកនេះ គឺជាចំណុចមួយដែលល្អបំផុតសម្រាប់ពួកគាត់ក្នុងការចូលរួមក្នុងវិស័យកីឡាផង ព្រមទាំងទទួលបានការថែរក្សាសុខភាពឲ្យបានល្អផងដែរ។ ចាហែមថនលើកទី7បានដល់ការរៀបចំនេះ ទី1គឺយើងមានការចូលរួមមានការកើនឡើងច្រើនដែលមិននឹកស្មានដល់ គឺថាយើងមានសមាគមក្លឹបនិងសាលាអន្តរជាតិឯកជនចូលរួមរហូតដល់35 ដែលជាទូទៅយើងមានចន្លោះពី8 9ទៅ10ច្រើនបំផុត តាមដោយសារយើងមានការបើកទូលាយឲ្យកុមារាកុមារីគ្រប់ជាតិសាសន៍ យើងប្រើពាក្យចឹងបាទ ទាំងជាតិទាំងអន្តរជាតិចូលរួមការប្រកួតនេះ។ អញ្ចឹងអាណាព្យាបាលក៏ដូចជាសាលាហើយនិងក្លឹបហេតុទឹកឯកជនជាច្រើនបានដាក់ពាក្យចុះឈ្មោះចូលរួមការប្រកួត ហើយចំនួនប៉ុណ្ណេះនៅមិនទាន់អស់នៅឡើយទេ។ យើងឃើញថាសមាគមក្លឹបមួយចំនួនគាត់នៅមិនទាន់បានទទួលព័ត៌មានបាន យើងប្រើពេលវេលារយៈពេលជាង1ខែដែរដើម្បីផ្សព្វផ្សាយ ប៉ុន្តែនៅតែមានការខ្វះខាត។ ដូច្នេះយើងនឹងប្រឹងប្រែងជំរុញនិងផ្សព្វផ្សាយឲ្យបានទូលំទូលាយជាងនេះបន្តទៀត ដើម្បីឲ្យពួកគាត់បានទទួលបានព័ត៌មានឆាប់រហ័ស។ ហើយអ្វីដែលយើងកាត់សម្គាល់សំខាន់នោះ គឺកីឡាករកីឡាការិនីមានចូលរួមរហូតដល់សរុបជាង200នាក់ បានន័យថាជាចំណុចមួយកើនឡើងទ្វេដង បាទ ជាការប្រកួតលើកមុនដែលយើងរៀបចំគឺយើងមានត្រឹម100ក្រោម100អីទេ ប៉ុន្តែលើកនេះយើងមានរហូតដល់ជាង200ជាមោទនភាពមួយទៀត។ ហើយអ្វីដែលជាការកត់សម្គាល់សំខាន់សម្រាប់ខ្ញុំនោះ គឺថាការងារបច្ចេកទេសកុមារាកុមារីដែលមានក្រុមអាយុចាប់ពី7ឆ្នាំឡើងមកនេះ គឺថាជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យពួកគាត់ចាប់ដើមយល់ដឹងអំពីរបៀបរបបនៃការប្រកួត ហើយក៏មានបទពិសោធន៍ក្នុងការប្រកួត ដើម្បីឲ្យគាត់ឈានទៅរកកម្រិតខ្ពស់បន្តទៀត។ ហើយអ្វីដែលយើងធ្វើនេះគឺកម្រិតអាយុនេះនៅមានចំនួនតិចនៅឡើយ យើងនឹងប្រឹងប្រែងធ្វើយ៉ាងណាឲ្យមានចំនួនកម្រិតអាយុឲ្យបានតែច្រើន ហើយវិញ្ញាសាឲ្យកាន់តែច្រើន។ ប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមមុខរបស់យើង គឺយើងត្រូវការការគ្រប់គ្រងឧបត្ថម្ភបន្ថែម។ ជាក់ស្ដែងសូមជម្រាបជូនផងដែរថា ការរៀបចំលើកនេះគឺមានការឧបត្ថម្ភគ្រប់គ្រងទាំងស្រុង គឺពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រធានសហព័ន្ធ គឺឯកឧត្តមសុនចន្ទថុលតែម្ដង ហើយក្នុងនោះក៏មានឯកឧត្តមអ្នកឧញ្ញាអនុប្រធានសហព័ន្ធដើម្បីចូលរួម ហើយយើងមានដៃគូឧបត្ថម្ភមួយចំនួនទៀត ប៉ុន្តែនៅមានកម្រិតនៅឡើយ មានការឧបត្ថម្ភតិចតួច។ ដូច្នេះយើងសង្ឃឹមថាការប្រកួតបែបនេះ អស់លោកលោកស្រីជាក្រុមហ៊ុនឯកជន ជាស្ថាប័នឯកជនដែលអាចចាប់អារម្មណ៍ចូលរួមគាំទ្រ ព្រោះដោយសារចក្ខុវិស័យរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំយុវជនកីឡា គណៈកម្មការជាតិអូឡ িম্প ិក គឺចង់ឲ្យប្រជាពលរដ្ឋរបស់យើងយល់ដឹងអំពីផលប្រយោជន៍នៃកីឡា ដើម្បីជួយទៅដល់សុខុមាលភាពរបស់ប្រជាជន។ អញ្ចឹងកុមារាកុមារីមហាត់និងប្រកួតហែលទឹកនេះ គឺជាចំណុចមួយដែលល្អបំផុតសម្រាប់ពួកគាត់ក្នុងការចាប់អារម្មណ៍ក្នុងការចូលរួមវិស័យកីឡាផង ការការពារថែរក្សាសុខភាពរបស់គាត់ផង។ ហេតុអីបានខ្ញុំលើកចំណុចនេះ? យើងឃើញហើយថានៅក្នុងប្រទេសប្រជាណាចក្រកម្ពុជាយើងយើងមានប្រឈមមុខបញ្ហាជាច្រើនប៉ុន្តែបញ្ហាចម្បងមួយទៀតគឺបញ្ហាសុខភាពអញ្ចឹងប្រជាពលរដ្ឋមួយចំនួនគាត់នៅមិនទាន់យល់ថាគុណប្រយោជន៍របស់កីឡាអាចជួយសុខភាពបានដូច្នេះនេះជាជំហានមួយដែលយើងចង់បង្ហាញទៅមហាជនថាកុមារាកុមារីដែលលេងកីឡាគាត់មានសុខភាពល្អគាត់មានកាយសម្បទាល្អអញ្ចឹងហើយយើងចង់ឲ្យគាត់ចាប់អារម្មណ៍និងជួយជំរុញកុមារាកុមារីចូលរួមវិស័យកីឡាមិនផ្ដោតទៅលើតែហែលទឹកខាងខ្ញុំទេបាននៃប្រភេទកីឡាអីដែលគាត់ចូលចិត្តគូគួរតែជំរុញនិងលើកទឹកចិត្តគាត់ហើយការយល់ច្រឡំមួយចំនួនសម្រាប់អាណាព្យាបាលយើងពីមុនតែងតែគិតថាខ្លាចកូនមកលេងកីឡាមានបញ្ហាគ្រោះថ្នាក់មានបញ្ហាជាយថាហេតុណាកើតឡើងពោះយើងនិយាយចំវិញថាបើសិនជាសម័យកាលនេះយើងឃើញថាកុមារាកុមារីមានចំនួនច្រើនដែលមានបញ្ហានៅលើ